យមិត្តទ្រទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុនមយូរ៉ាប្រពតិសម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងបទចម្រៀងដែលមានចំណងជើងថាវីរៈបុរសកុមារកម្ពុជាបានច្រៀងរៀបរាប់ពីការចងចាំរបស់កុមារកម្ពុជាទៅលើលោកវិជ្ជបណ្ឌិត Big Richner ស្ដាប់ហើយមានអារម្មណ៍ក្តុកក្តួលចិត្តមិនត្រឹមតែមានអត្ថន័យកំសត់និងពីរោអន្លងអន្លូចនោះទេបទចម្រៀងថ្មីដែលនិពន្ធឡើងជាការរៀបរាប់អំពីកុមារកម្ពុជានិងគុណបំណាច់ដ៏ធំធេងរបស់លោកវិជ្ជបណ្ឌិត Big Richner ដែលជាស្ថាបនិកនៃមន្ទីរពេទ្យគុណធបុប្ផាពេលនេះកំពុងបង្កការចាប់អារម្មណ៍និងគាំទ្រច្រើនពីសំណាក់មហាជនគ្រប់ស្រទាប់វ័យមិនតែប៉ុណ្ណោះការបញ្ចេញបទនេះមិនតាន់បានមួយថ្ងៃស្រួលផងក៏មានការចែករំលែកនឹងចំនួននៃការចូលទស្សនារាប់ពាន់នាក់បទវីរៈបុរសកុមារកម្ពុជាដែលជាសំនៀងដ៏កំសត់ពីសំណាក់តារាចម្រៀងវ័យក្មេងលោកសាលច័ន្ទស៊ីនាពេលនេះបានធ្វើឡើងស្របពេលដែលប្រជាជនកម្ពុជាទូទាំងប្រទេសកំពុងតែកាន់ទុក្ខនិងមានការសោកស្ដាយជាពន់ពេកចំពោះការបាត់បង់ធនធានមនុស្សដែលមានមនសិការស្រឡាញ់និងបានជួយសង្គ្រោះអាយុជីវិតកុមារកម្ពុជាមានចំនួនរាប់លានអ្នកគឺលោកវិជ្ជបណ្ឌិត Big Richner តាមរយៈអត្ថន័យបទចម្រៀងនេះគឺបានច្រៀងបញ្ចូលនូវការរៀបរាប់យ៉ាងកំសត់តតងជាមួយនឹងការជួយសង្គ្រោះកុមារកម្ពុជាព្រមជាមួយនឹងការបាត់បង់ស្ថាបនិកមន្ទីរពេទ្យគុណធបុប្ផាលោកវិជ្ជបណ្ឌិត Big Richner ដែលធ្វើឲ្យកម្ពុជានិងប្រជាជនខ្មែររាប់លានអ្នកនៅតែចងចាំនៃការសង្គ្រោះជីវិតបាត់វីរៈបុរសកុមារកម្ពុជាដែលជាសំនៀងរបស់តារាប្រុសវ័យក្មេងលោកសាលច័ន្ទស៊ីគឺនិពន្ធដោយលោកសុយសេរីវុឌ្ឍនិងសម្រួលបទភ្លេងដោយលោកផលវឌ្ឍនៈ